បាទជម្រាបសួរបងប្អូនបាទពីសាខាចោមចៅបាទបរិយាភពថ្មីកម្រងមួយបាទអញ្ចឹងមានសេចក្តីជំនុំមួយគឺយើងបញ្ចុះតម្លៃសម្រាប់កូនពៅបាទសល់កន្លែងតែមួយទេបាទសល់កន្លែងរៀនតែមួយកន្លែងគត់បាទអញ្ចឹងយើងបញ្ចុះនេះគឺបញ្ចុះសាហាវបណ្ដោយបាទបញ្ចុះ15%បាទរដងយើងបញ្ចុះតែ10%ទេណាគ្នាយើងបាទតែកណ្ដេះយើងកូនពៅអញ្ចឹងយើងបញ្ចុះនៅក្នុងដើមខែ6យើងនេះគឺយើងបញ្ចុះ15%សម្រាប់តែមួយកន្លែងគត់បាទដោយសារតែយើងសល់តែមួយកន្លែងទេសម្រាប់សាខាចំចៅប៉ុន្តែសម្រាប់សាខាផ្សេងយើងនឹងផ្ដល់ព័ត៌មានបន្ថែមទៀតអញ្ចឹងបងប្អូនដែលមានបំណងចង់រៀនបងប្អូនអាចមកធ្វើការចុះឈ្មោះបានដោយសារតែកន្លែងសាខាចំចៅយើងសល់តែមួយកន្លែងទេអញ្ចឹងអរគុណបងប្អូនសម្រាប់ព័ត៌មាននេះអញ្ចឹងបើសិនជាពុកម៉ែបងប្អូនក៏ដូចជាមិត្តជាងឬក៏តាមបណ្ដាហាងផ្សេងដែលចង់ផ្ញើក្មួយអីអាចតាក់ទងមកបានណាបងប្អូនបាទអរគុណសួស្តីបងប្អូនបាទដំណឹងថ្មីមួយទៀតបាទនេះគឺជាការរៀបចំតុកបាទយើងរៀបចំប្រហែលជា60-70%ហើយបាទទាំងឧបករណ៍ទាំងអីផ្សេងគឺចូលមកបដាបាទអញ្ចឹងដំណឹងថ្មីសម្រាប់សាខាវណ្ណដាគឺយើងបញ្ចុះតម្លៃរហូតដល់20%បាទនៅជាន់លើបាទយើងមានប្រហែលជា12តុកគឺយើងអាចចុះឈ្មោះសម្រាប់មនុស្ស12នាក់បានសម្រាប់សិក្សាថ្មីបាទអញ្ចឹងគឺយើងបញ្ចុះតម្លៃរហូតដល់20%បាទ$1,200បាទគឺយើងបញ្ចុះ20%អញ្ចឹងគឺចំណេញច្រើនមែនទែនសម្រាប់បងប្អូនដែលចង់រៀនបាទថ្នាក់ជំនាញជួសជុលទូរស័ព្ទដៃមួយចេះគឺបងប្អូនអាចចុះឈ្មោះបានសម្រាប់ទីតាំងនៅម្ដុំវណ្ណដាគណនេយ្យបាទអរគុណបងប្អូន